ពិតហើយយើងមិនចង់ធ្វើសត្រូវជាមួយនរណាទាំងអស់យើងចង់ពង្រីកមិត្តភ័ក្តិនៅលើពិភពលោកក៏ប៉ុន្តែសូមមិត្តភ័ក្តិស្គាល់គ្នាឲ្យច្បាស់កុំឲ្យលុះទៅដោយការប្រព្រឹត្តនៅកំហុសដែលយកប្រជាជន16លាននាក់ទៅបំរើឲ្យគោលដៅនយោបាយរបស់ខ្លួនក្នុងការបំផ្លិចបំផ្លាញកម្ពុជានោះកម្ពុជាចង់រួមរស់ដោយសុខសាន្តនិងដោយសន្តិសហវិជ្ជមានជាមួយមិត្តបរទេសទាំងអស់ដោយមានបទពិសោធន៍ឆ្លងកាត់ភ្លើងសង្គ្រាមទាំងសង្គ្រាមស៊ីវិលនិងទាំងសង្គ្រាមដែលបណ្ដាលមកពីការលូកដៃចូលជ្រៀតជ្រែកពីបរទេសដោយសារតែផលប្រយោជន៍ភូមិសាស្ត្រនយោបាយនិងមនោគមវិជ្ជាថ្នាក់ដឹកនាំខ្មែរពិតជាមានមេរៀនគ្រប់គ្រាន់ក្នុងការកាច់ចង្កូតនាវាកម្ពុជាឆ្ពោះទៅកាន់ត្រើយសុខសាន្តដែលជាបំណងប្រាថ្នាដ៏ពិសិដ្ឋរបស់ប្រជាពលរដ្ឋខ្មែររាជរដ្ឋាភិបាលដឹកនាំដោយគណបកប្រជាជនកម្ពុជាដែលមានសម្ដេចតេជោហ៊ុនសែនជាប្រមុខពិតជាបានទាញយកមេរៀនប្រវត្តិសាស្ត្រពីអតីតកាលយ៉ាងច្បាស់លាស់មកធ្វើជាត្រីវិស័យក្នុងការកសាងគោលនយោបាយជាតិទាំងនយោបាយក្នុងប្រទេសនិងនយោបាយការបរទេសដោយផ្ដោតលើសេចក្តីសុខចម្រុងចម្រើនរបស់ប្រជាពលរដ្ឋខ្មែរជាធំការកសាងសុខសន្តិភាពទាំងក្នុងប្រទេសទាំងជាមួយប្រទេសជិតខាងនឹងទាំងជាមួយបណ្ដាប្រទេសនានានៅលើសកលលោកគឺជាគោលដៅរួមនិងចម្បងបំផុតរបស់រាជរដ្ឋាភិបាលកម្ពុជាសកម្មភាពនិងលទ្ធផលជាក់ស្ដែងបានបង្ហាញឲ្យឃើញយ៉ាងច្បាស់នឹងភ្នែកដោយគ្មានអ្នកណាអាចប្រកែកនិងកាឡៃបានឡើយជាក់ស្ដែងក្រោយពីរំលត់ភ្លើងសង្គ្រាមដែលបានឆាបឆេះនិងបានបង្កវិនាសកម្មយ៉ាងធ្ងន់ធ្ងរដល់ប្រទេសជាតិនិងប្រជាជនខ្មែរអស់ជិត3ទសវត្សរ៍រួចមកសម្ដេចតេជោហ៊ុនសែនបាននាំមកនូវសន្តិភាពពេញផ្ទៃប្រទេសនិងបានដឹកនាំស្ដារប្រទេសជាតិឡើងវិញពីគំនរផេះផង់ក្រោមនយោបាយឈ្នះឈ្នះរហូតទទួលបានផ្លែផ្កាដូចបច្ចុប្បន្នហេតុដូច្នេះហើយបានជាសម្ដេចតេជោសែនតែងតែផ្ដល់អាទិភាពខ្ពស់បំផុតដល់ការរក្សាសន្តិភាពនិងស្ថិរភាពនយោបាយក៏ដូចជាស្ថិរភាពសង្គមទោះជាត្រូវចាយក្នុងតម្លៃណាក៏ដោយបើទោះបីចំណាយដោយតម្លៃណាក៏ដោយសន្តិភាពត្រូវតែការពារឲ្យបានដាច់ខាតបើគ្មានសន្តិភាពទេសុំកុំនិយាយដល់សិទ្ធិមនុស្សសុំកុំនិយាយដល់ប្រជាធិបតេយ្យហើយក៏សុំកុំនិយាយដល់ការអភិវឌ្ឍដូច្នេះសង្គមថាប្រជាពលរដ្ឋរបស់យើងរួមគ្នាដើម្បីការពារសន្តិភាពនៅក្នុងព្រះរាជាណាចក្រកម្ពុជារបស់យើងគឺនៅក្នុងន័យនេះហើយដែលរាជរដ្ឋាភិបាលដឹកនាំដោយគណបកប្រជាជនកម្ពុជាបានបញ្ចូលខ្លឹមសារនិងស្មារតីសំខាន់ៗព
ាក់ព័ន្ធនឹងការកសាងសន្តិភាពនិងការរួមរស់ដោយសន្តិសហវិជ្ជមានជាមួយបរទេសនៅក្នុងរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលរបស់ប្រទេសជាក់ស្ដែងមាត្រា53នៃរដ្ឋធម្មនុញ្ញកម្ពុជាចែងថាព្រះរាជាណាចក្រកម្ពុជាប្រកាន់ខ្ជាប់ជានិច្ចនៅនយោបាយអព្យាក្រឹតអចិន្ត្រៃយ៍និងមិនចូលបក្សសម្ព័ន្ធព្រះរាជាណាចក្រកម្ពុជារួមរស់ដោយសន្តិសហវិជ្ជមានជាមួយប្រទេសជិតខាងនិងប្រទេសដទៃទៀតទាំងអស់នៅលើពិភពលោកព្រះរាជាណាចក្រកម្ពុជាមិនឈ្លានពានប្រទេសណាជាដាច់ខាតមិនជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងនៃប្រទេសដទៃដោយផ្ទាល់ឬដោយប្រយោលទោះបីក្រោមរូបភាពណាក៏ដោយដោះស្រាយរាល់បញ្ហាដោយសន្តិវិធីនិងគោរពផលប្រយោជន៍ផងគ្នាទៅវិញទៅមកព្រះរាជាណាចក្រកម្ពុជាមិនចងសម្ព័ន្ធភាពយោធាឬចូលក្នុងកិច្ចព្រមព្រៀងយោធាណាមួយដែលមិនស្របនឹងអព្យាក្រឹតភាពរបស់ខ្លួនឡើយព្រះរាជាណាចក្រកម្ពុជាមិនអនុញ្ញាតឲ្យមានមូលដ្ឋានយោធាបរទេសនៅលើទឹកដីរបស់ខ្លួនហើយក៏មិនអនុញ្ញាតឲ្យមានមូលដ្ឋានយោធារបស់ខ្លួននៅបរទេសដែរលើកលែងតែក្នុងក្របខ័ណ្ឌនៃសំណុំពររបស់អង្គការសហប្រជាជាតិព្រះរាជាណាចក្រកម្ពុជារក្សាសិទ្ធិទទួលជំនួយបរទេសជាសម្ភារៈយោធាអាវុធក្របរំសេវការហ្វឹកហ្វឺនកងកម្លាំងប្រដាប់អាវុធនិងជំនួយផ្សេងៗទៀតដើម្បីការពារខ្លួននិងធានាសន្តិភាពនិងសន្តិសុខសាធារណៈនៅផ្ទៃក្នុងប្រទេសមាត្រានេះពិតជាមានន័យគ្រប់គ្រាន់សម្រាប់ឆ្លុះបញ្ចាំងអំពីស្មារតីនិងគោលបំណងរបស់ថ្នាក់ដឹកនាំខ្មែរក្នុងការត្រួសត្រាយផ្លូវសម្រាប់ដឹកនាំនាវាកម្ពុជាឆ្ពោះទៅកាន់ត្រើយសុខសាន្តជានិច្ចនិរន្តរ៍ដោយមិនវិលទៅរកអតីតកាលដ៏ជូរចត់ឡើងវិញនោះឡើយមាត្រានេះក៏បានឆ្លុះបញ្ចាំងយ៉ាងច្បាស់អំពីការបដិញ្ញាចិត្តយ៉ាងមុតមាំរបស់កម្ពុជាក្នុងការកសាងនយោបាយការបរទេសដ៏ប្រកបនិយមបំផុតមួយដើម្បីរួមរស់ដោយសន្តិសហវិជ្ជមានជាមួយប្រទេសជិតខាងនិងប្រទេសនានាទាំងអស់នៅជុំវិញពិភពលោកខ្ញុំសូមបញ្ជាក់ជាមួយដៃគូដទៃទៀតថាខ្ញុំមិនបដិសេធចោលជាមួយនឹងដៃគូបរទេសណាទាំងអស់សូមអញ្ជើញមកវិនិយោគយើងត្រូវការដៃគូទាំងអស់ជាង40ឆ្នាំបន្ទាប់ពីការដួលរលំនៃរបបប្រល័យពូជសាសន៍ប៉ុលពតថ្នាក់ដឹកនាំកម្ពុជាពិតជាបានខិតខំអស់ពីកម្លាំងកាយចិត្តប្រាជ្ញាស្មារតីដើម្បីគោលដៅស្វែងរកសុខសន្តិភាពជូនប្រទេសជាតិនិងប្រជាជនរបស់ខ្លួនយ៉ាងពិតប្រាកដជាលទ្ធផលបច្ចុប្បន្ននេះកម្ពុជាបានស្គាល់សុខសន្តិភាពនិងការអភិវឌ្ឍយ៉ាងលឿនសម្បើមដែលមិនធ្លាប់មានឡើយនៅក្នុងប្រវត្តិសាស្ត្ររបស់ខ្លួនហើយវាគឺជាសេចក្តីសុខយូរអង្វែងជាងពេលណាណាទាំងអស់ដើម្បីកសាងប្រទេសបានដូចសព្វថ្ងៃនេះកម្ពុជាត្រូវការសមត្ថភាព
និងធនធានផ្ទៃក្នុងរបស់ខ្លួនដោយផ្ទាល់ផងនិងត្រូវការជំនួយក៏ដូចជាការវិនិយោគពីបរទេសផងរាជរដ្ឋាភិបាលកម្ពុជាបានបើកចំហទទួលយកការវិនិយោគនិងជំនួយគ្រប់បែបយ៉ាងពីមិត្តបរទេសដោយមិនរើសអើងនិងដោយតម្លាភាពបំផុតហើយការទាញវិនិយោគពីកង្កែបកុំទាញទៅប្រទេសណាមួយទាញឲ្យគ្រប់ដោយនៅកន្លែងនេះមានចិនក៏មានខ្មែរក៏មានកូរ៉េក៏មានជប៉ុនក៏មានអាមេរិកក៏មាននៅទីហ្នឹងប្រទេសរបស់យើងបើកចំហមកពីណាក៏ដោយក៏មកតាមពីពួក IC ទៅបានហើយក៏មកពួកភេរវកម្មទៅបានហើយតែមកពីប្រទេសណាកម្ពុជាស្វាគមន៍ទាំងអស់ស្វាគមន៍ទាំងអស់បើសិនមិនខ្ញុំជួបក្រុមហ៊ុនច្បាប់របស់អាមេរិកដែលចង់បង្កើតក្រុមហ៊ុនច្បាប់នៅប្រទេសកម្ពុជាសូមស្វាគមន៍បកការក្រុមហ៊ុនច្បាប់ផ្ដាល់មេធាវីឬក៏លើបញ្ញាច្បាប់បកការទៅអត់មានទិសតល់ទេសម្រាប់ប្រទេសកម្ពុជាសម្រាប់ប្រទេសកម្ពុជាបើកចំហគ្រប់ទិសតំបន់ទាំងអស់សូមអញ្ជើញមកកាន់កម្ពុជាដើម្បីរកស៊ីទទួលទាននៅក្រោមដំបូលសន្តិភាពលទ្ធិប្រជាធិបតេយ្យសេរីភូពៈនៅទីនេះមិត្តបរទេសណាជួយច្រើនយកច្រើនជួយតិចយកតិចតាមសន្តានចិត្តនិងលទ្ធភាពរបស់មិត្តបរទេសទាំងនោះក្នុងន័យនេះជំនួយឬការវិនិយោគពីបរទេសមកក្នុងប្រទេសកម្ពុជាពិតជាមិនស្មើគ្នាឡើយពោលគឺមានប្រទេសខ្លះជួយច្រើននិងប្រទេសខ្លះជួយតិចបញ្ហានេះមិនមែនឆ្លុះបញ្ចាំងពីភាពលំអៀងរបស់កម្ពុជាឡើយប៉ុន្តែវាអាស្រ័យទៅលើលទ្ធភាពនិងសន្តានចិត្តរបស់ប្រទេសជាមិត្តតែប៉ុណ្ណោះដូច្នេះការយកទំហំនៃជំនួយឬការវិនិយោគច្រើនឬតិចរបស់ប្រទេសនីមួយៗមកធ្វើជាគោលដើម្បីវាយតម្លៃថាកម្ពុជាផ្អៀងទៅប្រទេសណាមួយគឺជារឿងខុសឆ្គងនិងមិនតាមបែបតក្កវិជ្ជាឡើយបើទោះជាការផ្ដល់ជំនួយឬការវិនិយោគមានភាពមិនស្មើគ្នាក៏ដោយក៏កម្ពុជានៅតែប្រកាន់ជំហររួមរស់ដោយសន្តិសហវិជ្ជមានជាមួយគ្រប់បណ្ដាប្រទេសទាំងអស់ដោយស្មើមុខមាត់គ្នាដដែលនិងនៅតែរក្សានយោបាយការបរទេសរបស់ខ្លួនស្របតាមរដ្ឋធម្មនុញ្ញដដែលដោយឥតប្រែប្រួលឡើយចំពោះជំនួយក្នុងវិស័យយោធាក៏ដូចគ្នាដែរកម្ពុជាប្រកាសស្វាគមន៍ជំនួយទាំងនោះពីគ្រប់បណ្ដាប្រទេសជាមិត្តដោយចំហនិងដោយគ្មានការរើសអើងតើមានអ្វីគួរឲ្យសង្ស័យទៀតកម្ពុជាបានបង្ហាញអស់ហើយនៅឆន្ទៈនិងការបដិញ្ញាចិត្តរបស់ខ្លួនក្នុងការរាប់អានជាមួយបណ្ដាប្រទេសទាំងអស់នៅក្នុងលោកដោយមិនប្រកាន់និន្នាការនិងមិនលំអៀងដូចដែលមានចែងក្នុងរដ្ឋធម្មនុញ្ញស្រាប់ដូច្នេះគោលបំណងដ៏ល្អបរិសុទ្ធរបស់រាជរដ្ឋាភិបាលកម្ពុជានិងសេចក្តីសុខរបស់ប្រជាពលរដ្ឋខ្មែរដែលកំពុងកើតមានមិនគួរត្រូវបានគេលាបពណ៌ឬប្រើជាលេសដោយសារតែផលប្រយោជន៍ភូមិសាស្ត្រនយោបាយរបស់បរទេសណាមួយឡើយជាពិសេស
សេចក្តីសុខរបស់ខ្មែររឹតតែមិនគួរត្រូវបានបំផ្លាញដោយស្នាដៃខ្មែរមួយក្រុមក្រោមខ្សែញាក់របស់បរទេសនោះឡើយប្រជាពលរដ្ឋខ្មែរត្រូវការសុខសន្តិភាពនិងការអភិវឌ្ឍយូរអង្វែងតទៅទៀតប្រជាពលរដ្ឋខ្មែរត្រូវការប្រមុខដឹកនាំដែលមានឆន្ទៈមោះមុតនិងមានសមត្ថភាពការពារសន្តិភាពនិងស្ថិរភាពនយោបាយក៏ដូចជាការកសាងមិត្តភាពកិច្ចសហប្រតិបត្តិការជាមួយបរទេសគ្រប់និន្នាការទាំងអស់ដោយស្មើសិទ្ធិនិងស្មើមុខមាត់គ្នាប៉ុន្តែប្រជាពលរដ្ឋខ្មែរក៏មិនត្រូវការបរទេសណាជោគទឹកដីរបស់ខ្លួនធ្វើជាទីលានដណ្ដើមឥទ្ធិពលភូមិសាស្ត្រនយោបាយហើយធ្វើឲ្យកម្ពុជារងគ្រោះដោយអតីតកាលនោះឡើយលោកឯងមានភ័ស្តុតាងឯណាបញ្ចេញមកថាកម្ពុជាមានកិច្ចព្រមព្រៀងសម្ងាត់ជាមួយនឹងចិនប្រើប្រាស់ប្រដាច់មុខនៅកំពង់ផែរៀមរយៈពេល30ឆ្នាំចេញមកបញ្ចេញភ័ស្តុតាងនោះមកបើអ្នកឯងមិនបញ្ចេញភ័ស្តុតាងនោះមានន័យថាអ្នកឯងភូតកុហកយើងទាំងអស់គ្នាមិនអនុញ្ញាតឲ្យមហាសមិទ្ធផលជាប្រវត្តិសាស្ត្រទាំងឡាយដែលជាផ្លែផ្កានៃសន្តិភាពត្រូវរងការបំផ្លាញជាដាច់ខាតការប៉ុនប៉ងបំផ្លាញសុខសន្តិភាពនៅកម្ពុជាតាមរយៈការប្រឌិតរឿងផ្សេងផ្សេងដើម្បីមូលបង្កាច់និងបង្ខូចកេរ្តិ៍ឈ្មោះរាជរដ្ឋាភិបាលគឺជារឿងហួសសម័យហើយដែលប្រជាពលរដ្ឋខ្មែរមិនអនុញ្ញាតឲ្យកើតមានសារជាតិថ្មីនៅលើទឹកដីនៃព្រះរាជាណាចក្រកម្ពុជាបានឡើយហើយជាពិសេសទោះក្នុងស្ថានភាពណាក៏ដោយក៏រាជរដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាដែលមានសម្ដេចតេជោហ៊ុនសែនជាប្រមុខដាច់ខាតប្រកាន់នូវគោលជំហរម៉ឺងម៉ាត់មិនឲ្យបរទេសណាជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងរបស់កម្ពុជាដែលជារដ្ឋឯករាជ្យនិងអធិបតេយ្យបានជាដាច់ខាតចំណងនៅក្នុងរដ្ឋធម្មនុញ្ញហាមឃាត់ទីតាំងយោធាបរទេសនៅលើទឹកដីរបស់ខ្លួនឬទីតាំងយោធាខ្លួននៅលើទឹកដីប្រទេសក្រៅលើកលែងតែក្រោមឆ័ត្រអង្គការសហប្រជាជាតិ